សម្រាប់ថ្ងៃនេះផងដែរ ក៏មានលេខចំនួន 3 គ្រាប់ទៀតហើយ ដើម្បីយកមកធ្វើការចែកលេខជូនទៅកាន់ពុកម៉ែបងប្អូន ក៏ដូចជាប្រិយមិត្តទាំងអស់គ្នា។ ហើយពុកម៉ែបងប្អូនពេញចិត្តនៅលេខមួយណា ពុកម៉ែបងប្អូនអាចជ្រើសរើសលេខមួយនោះឲ្យយកទៅធ្វើការចាក់ផ្សងសំណាងបានដែលគិតថ្លៃ។ ហើយសម្រាប់តម្រុយឆ្នោតនេះផងដែរ គ្រាន់តែពុកម៉ែបងប្អូនកុំភ្លេចជួយចុច Like Subscribe ម្នាក់មួយប៉ុណ្ណោះ ដើម្បីទទួលបានរាល់តម្រុយឆ្នោតអាវងថ្មីថ្មីជារៀងរាល់ថ្ងៃដែលគិតថ្លៃ។ អាវងសុំលេខឆ្នោតសាកអាវងសុំលេខឆ្នោត 68 អាវងសុំលេខឆ្នោត 93 អាវងចែកលេខឆ្នោត។